Hello បងបងចាមកបងអូនស្រីកូនសិស្សនេះដែលគាត់មករៀនស្ដារស្បែកអាទិត្យមុនណាបងបងចាហើយក៏បានព្យាបាលស្បែកមុខខ្លួនឯងផងដែរចាស្បែកមុខប្អូនគេហៅថាស្បែកមុខចម្រោះមានសាច់ដុះផងមានមុនកាមមុនកប់ផងហើយជាពិសេសកោសិកាស្ងួតហ្មងលាបផលិតផលអីក៏អត់ចូលទេត្រូវអត់អូន ចា ហើយអូនឯងមានបញ្ហាស្បែកមុខអញ្ចឹងយូរនៅ យូរដែរ លេបអីក៏អត់ចូលដែរណាហើយលេបអីក៏អត់បាត់ដែរប៉ុន្តែបានជំរុះកោសិកាថ្ងៃហ្នឹងថតឃើញប្លែកច្រើនមែនតែនហ្មងណា ចា ហឹម តំបាន3ថ្ងៃមានអារម្មណ៍ថាជឿជាក់ខ្លះខ្លះហើយ ស្បែកមុខកន្លែងមានអារម្មណ៍ទន់ស្អាតទេ មានអារម្មណ៍ទន់ហើយម៉ត់ជាងមុន ម៉ត់ច្រើនណាស់ណាចាំបងដាក់រូបដែលមុនព្យាបាលចូលក្នុងវីដេអូហ្នឹងឲ្យបងបងគាត់ប្រៀបធៀបនិយាយទៅជាក់ស្ដែងណាល្អខ្លាំងមែនតែនបងបងចាសេវាកម្មមួយនេះខ្ញុំធានាថាស្បែកមុខបងបងដែលក្រិនហើយក្រើមហើយជាពិសេសមានមុនកាមមុនកប់ឬក៏ជាំអត់ធុយនិយាយរួមទៅចាព្យាបាលតែម្ដងហើយឃើញប្លែកណា60ទៅដល់80%តែម្ដងស្បែកអូន80ណា80%ហ្មងនេះ ទុនហ្មងនេះអត់ក្រមទេប៉ុន្តែចាប់ដើមមិនដែលមុនកាមឡើងណាអូន ចា ឥឡូវយើងរៀបចំយើងនឹងញិចមុនកាមនឹងចេញហើយតិចទៀតស្បែកមុខកាន់តែស្អាតទេស្បែកមុខហ្នឹងបើថាបានជំរុកកាលកាលើកទី2ចាល្អខ្លាំងហ្មងហើយធានាថាស្អាត OK ចាប់ដើមយើងយកកមុនចេញណា